ែកកណ្ដាលហើយស្ទឹកលឿនអាជាកាហ្វេក៏អែបដែរអែបអែបទៅមកទៅបងប្អូនណាដល់មុខណាកាបានកាន់យកលុយបានបិទការពីបតនណាទេថានេះរៀបអរជួបរៀបរយតិចឲ្យយកកន្លែងដាក់ឡានដាក់ត្រេះដាក់ត្រេះសិនអូនដាក់លុយយ៉ាទៅបាល់ទៅ